្នល់ទឹកភ្លៀងដែលបានដំណើរការភ្នល់ចាក់យ៉ាងភ្លុកទឹកភ្លុកដីកាលពីដើមខែឧសភាទោះមានប័ណ្ណបញ្ជាពីថ្នាក់ដឹកនាំក្រសួងមហាផ្ទៃក៏ដោយប្រភពព័ត៌មានពីប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងបានដឹងថាម្ចាស់ទីតាំងបនលបែងស៊ីសងភ្នល់ទឹកភ្លៀងកណ្ដាលទីក្រុងបាត់ដំបងគឺមានឈ្មោះថាតាល់បើកលែងរាប់ឆ្នាំមកហើយមិនមានសមត្ថកិច្ចណាហ៊ានបង្ក្រាបនោះទេប្រភពដដែលបានបន្តឲ្យដឹងទៀតថាចាប់ពីខែឧសភាដើមខែឧសភាឈ្មោះតាល់មេបនលបែងទឹកភ្លៀងបានកើបលុយខ្ទង់ខ្ទប់មាត់បាទបានកើបលុយយកទៅខ្ទប់មាត់សមត្ថកិច្ចគ្រប់ថ្នាក់នៃខេត្តបាត់ដំបងសម្រាប់ដំណើរការបើកលបែងស៊ីសងរបស់ខ្លួនឲ្យដំណើរការរលូនពេញមួយរដូវភ្លៀងប្រភពដដែលបន្ថែមថាការបណ្ដែតបណ្ដោយឲ្យបើកលបែងស៊ីសងភ្នាល់ទឹកភ្លៀងយ៉ាងក្រក្រើកបែបនេះគឺផ្កើនទៅនឹងប័ណ្ណបញ្ជារបស់ប្រមុខដឹកនាំក៏ដូចជាគោលនយោបាយភូមិឃុំមានសវត្ថិភាពរបស់រាជរដ្ឋាភិបាលនឹងធ្វើឲ្យខូចសណ្ដាប់ធ្នាប់សាធារណៈសន្តិសុខសង្គមនិងរំខានដល់ភាពសុខសាន្តរបស់ប្រជាពលរដ្ឋទូទៅប្រភពច្បាស់ការបានឲ្យដឹងថាលោកតាល់ចំណាយលុយរត់ការឲ្យសមត្ថកិច្ចទូចធំគ្រប់លំដាប់ថ្នាក់ក្នុងខេត្តបាត់ដំបងរាប់ម៉ឺនដុល្លារដើម្បីការពារនិងអាចដំណើរការលបែងនល់ទឹកភ្លៀងនេះយ៉ាងរលូនបែបនេះតែម្ដងលោកតាល់មិនត្រឹមតែជាមេបនលបែងស៊ីសងភ្នល់ទឹកភ្លៀងប៉ុណ្ណោះទេថែមទាំងមានកន្លែងបើកលបែងអាប៉ោងបៀផងដែរពួកគេចាប់ផ្ដើមដំណើរការតាំងពីខែមីនាមកម្ល៉េះគឺដើម្បីប្រមូលប្រាក់ដើម្បីរៀបកញ្ចប់ឲ្យសមត្ថកិច្ចនិងអាជ្ញាធររៀបចំចាប់ផ្ដើមពេញទីគឺនៅក្នុងខែឧសភាឆ្នាំ2019នេះប្រភពពីអ្នកលេងលបែងភ្នាល់ទឹកភ្លៀងអស់ខោអស់អាវមួយចំនួនបានធ្វើការរៀបរាប់ថាយុទ្ធសាស្ត្រក្នុងការលេងពួកក្រុមគេគឺត្រូវរៀបចំយុទ្ធសាស្ត្របែបបច្ចេកទេសនៃពាក្យនិយាយតាមវិទ្យុតាក់ទងដើម្បីបំភាន់ផ្នែកមហាជនដូចជា1ខាំស្មើនឹង100ដុល្លារ1គីឡូស្មើនឹង1000ដុល្លារ1កៅស៊ូស្មើនឹង10000ដុល្លារអាគារទីតាំងវិញគឺមិនមានអាគារណាមួយច្បាស់លាស់នោះទេដោយពួកគេចល័តទៅលេងលើអាគារខ្ពស់ខ្ពស់ជាច្រើនអាគារប៉ុន្តែទីតាំងដែលជាគោលដៅគឺស្ថិតនៅម្ដុំខាងក្រោយផ្សារភូភុយឬខាងក្រោយវត្តទូលដុនពុកក្នុងភូមិអញ្ចាញសង្កាត់អូចាក្រុងបាត់ដំបងខេត្តបាត់ដំបងនិងនៅតំបន់ស្រែ100ក្នុងភូមិចំការសំរងសង្កាត់ចំការសំរងក្រុងបាត់ដំបងខេត្តបាត់ដំបងសូមបញ្ជាក់ផងដែរថាសម្ដេចកាឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃតែងតែណែនាំនិងក្រើនរំលឹកដល់កងកម្លាំងសមត្ថកិច្ចទាំងអស់តាមតំបន់ដែលខ្លួនគ្រប់គ្រងដោយសមត្ថកិច្ចជំនាញនៅក្នុងមូលដ្ឋានធ្វើយ៉ាងណាត្រូវអនុវត្តឲ្យមាននូវគោលនយោបាយឃុំឃុំមានសវត្ថិភាពទាំង9ចំណុចដើម្បីឲ្យសុខសន្តិភាពជូនប្រជាពលរដ្ឋរស់នៅប្រកបដោយសេចក្តីសុខសាន្តប៉ុន្តែធានពិតគឺឥតបានផលអ្វីទេទោះបីជាយ៉ាងនេះក្តីគេសង្កេតឃើញថាមន្ត្រីថ្នាក់ក្រោមជាពិសេសនៅក្នុងក្រុងនៅខេត្តបាត់ដំបងនេះគឺហាក់មានភាពអសកម្មនៅឡើយក្នុងការទប់ស្កាត់ប្រឆាំងលបែងភ្នាល់ទឹកភ្លៀងខាងលិចជាមួយគ្នានេះដែរប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងសំណូមពរឲ្យអភិបាលខេត្តសមត្ថកិច្ចពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ទាំងអស់មេត្តាចាត់វិធានការទប់ស្កាត់បង្ក្រាបរាល់បទល្មើសទាំងឡាយដែលកំពុងតែកើតមានឡើងដែលធ្វើឲ្យប៉ះពាល់ដល់គោលនយោបាយភូមិឃុំមានសវត្ថិភាពរបស់រាជរដ្ឋាភិបាលបាទបញ្ហាលបែងស៊ីសងខុសច្បាប់ទាំងឡាយបើសិនជាមិនមានការកាន់បើសិនជាមិនមានការនៅពីក្រោយខ្នងពីអាជ្ញាធរពាក់ព័ន្ធសមត្ថកិច្ចពាក់ព័ន្ធទីវាមិនខ្មាច់ទេមិនអាចទៅរួចទេប៉ុន្តែដោយសារតែអស់លោកជាមន្ត្រីខ្លះដែលមានមនសិការស្នេហាជាតិដែលគ្មានមនសិការនៅក្នុងការជំរុញឲ្យនាវាកម្ពុជាឈានទៅកាន់ការអភិវឌ្ឍគាត់ធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីតែប្រយោជន៍ខ្លួនឯងដើម្បីតែប្រយោជន៍បុគ្គលមកក្តាប់តូចតែប៉ុណ្ណោះបាទនេះបើចំនួនពលពតគេថាម៉េចបុគ្គលសុនតួហ្នឹងហើយចំណុចនេះហើយទើបបានជាលបែងស៊ីសងទាំងឡាយកើតមានឡើងនៅក្នុងទឹកដីនៃខេត្តបាត់ដំបងជាពិសេសលបែងភ្នាល់ទឹកភ្លៀងនេះមិនដឹងថាគេភ្នាល់យ៉ាងម៉េចអីយ៉ាងម៉េចទេ
បាទសង្ស័យគេភ្នាល់ថាតើថ្ងៃនឹងភ្លៀងឬមួយក៏មិនភ្លៀងក៏យ៉ាងម៉េចយើងមិនដឹងណាក៏ប៉ុន្តែល្បែងនេះគឺជាល្បែងកំពុងតែពេញនិយមហើយលោកងួនរតនៈដែលជាអភិបាលខេត្តរួមជាមួយនឹងលោកអ៊ុចសខុនក៏លោកមិនមានវិធានការទប់ស្កាត់ដោះស្រាយនៅបញ្ហានេះជូនដល់បងប្អូនប្រជាពលរដ្ឋដែរវាហាក់បីដូចជាផ្កើនទៅនឹងសេចក្តីទុកចិត្តរបស់ក្រសួងមហាផ្ទៃរបស់រាជរដ្ឋាភិបាលដែលខិតខំជឿជាក់អស់លោកយកអស់លោកទៅកាន់កាប់ទៅគ្រប់គ្រងនៅតំបន់នោះប៉ុន្តែលទ្ធផលនៃកិច្ចការនេះវាហាក់បីដូចជាមិនទាន់ល្អប្រសើរទាន់តែសោះខ្ញុំជឿជាក់ថាអស់លោកមិនមែនខ្វះបាយខ្វះទឹកឬក៏ក្រទេនិយាយឲ្យខ្លីអញ្ចឹងអាចរស់នៅប្រកបដោយសុភមង្គលនេះទៅលើទ្រព្យសម្បត្តិធនធានអញ្ចឹងគួរតែលះបង់នៅគំនិតលោភៈរបស់ខ្លួនហើយខិតខំបំពេញទទួលនតិភារកិច្ចឲ្យបានល្អប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានលោកចង់បានមន្ត្រីដែលល្អលោកចង់បានមន្ត្រីដែលមាននៅមនសិការនៅក្នុងការបំពេញកិច្ចការងារជួនជាតិជួនមាតុភូមិជួនពួកគាត់ហើយចុះបើសិនជាគោលនយោបាយមានតែនៅក្នុងគោលនយោបាយអស់លោកមិនធ្វើការប្រតិបត្តិប្រជាពលរដ្ឋសហការហើយអស់លោកមិនសហការជាមួយប្រជាពលរដ្ឋនេះយ៉ាងម៉េចទៅវិញគោលនយោបាយភូមិឃុំមានសុវត្ថិភាពដាក់មកគឺដើម្បីឲ្យសមត្ថកិច្ចមន្ត្រីគ្រប់ជាន់ថ្នាក់ប្រជាពលរដ្ឋចូលរួមសហការប៉ុន្តែសម័យទល់គឺសមត្ថកិច្ចហើយនឹងអាជ្ញាធរពាក់ព័ន្ធនឹងឯងប្រជាពលរដ្ឋជាអ្នកចូលរួមសហការណាប៉ុន្តែទន្ទឹមនឹងនោះបញ្ហាប្រសិនបើអស់លោកនៅនឹងកន្លែងនៅនឹងបរោសួរថាតើលោកដឹងអំពីបញ្ហាដែលកើតមានឡើងដែរក៏អត់ជាក់ច្បាស់ណាស់គឺមិនដឹងដោយសារអ្វីរបាយការណ៍ដែលលោកទទួលបានជារៀងរាល់ថ្ងៃនេះគឺជារបាយការណ៍ឥតខ្ចោះគឺជារបាយការណ៍ដែលឥតមានបញ្ហាអ្វីទាំងអស់អញ្ចឹងហើយបានជាកម្មវិធីរបស់យើងសំណូមពរហើយសំណូមពរទៀតថាសូមឲ្យអស់មន្ត្រីទាំងឡាយជាពិសេសថ្នាក់ក្រោមជាតិហ្នឹងរាប់ពីចង្វាយខេត្តចុះក្រោមមកមេតាចោះជួបបងប្អូនប្រជាពលរដ្ឋទៅមួយខែចោះជួបប្រជាពលរដ្ឋប្រមាណដងណានៅភូមិណានៅឃុំណានៅស្រុកណាចោះប្រមាណដងដាក់ផែនការហ្នឹងទៅសម្ដេចតេជោលោកគ្រប់គ្រងមកប្រទេសលោកចោះបានហើយចោះអស់លោកទាំងឡាយគ្រាន់តែមួយខែមួយស្រុកចោះមិនបានណាចោះមិនបានហេតុអីបានអស់លោកចោះមិនបានស្រឡាញ់កៅអីពេកខ្លាចគេយកកៅអីទៅបាត់បើអស់លោកនៅអង្គុយនៅលើកៅអីនឹងយូរពេកកៅអីនឹងវាពុកហើយគង់តែគេដូរកៅអីនឹងចេញទេណាអញ្ចឹងសូមអស់លោកមេត្តាពិចារណាបន្តិចអាបញ្ហាតាក់ទងលបាយស៊ីសងបច្ចុប្បន្ននេះរីកដូចផ្សិតអញ្ចឹងបាទរីកដូចអានេះផ្សិតកវីចអញ្ចឹងស្គាល់ផ្សិតកវីចទេអស់លោកបើថាកាលឯងនឹងឃើញតែមួយផ្កាហើយមិនបាច់ទៅឆ្ងាយទេបាទ3 4ម៉ែត្រជុំវិញនឹងរកសុទ្ធតែផ្សិតកវីចទាំងអស់នឹងឆាឆ្ងាញ់ជាមួយក្រូបហើយចក្រិតបញ្ចប់នឹងករណីនេះត្រឹមតែប៉ុណ្ណេះទៅចុះ